We stress that Cambodia is ready to receive Chinese tourists as well as other international tourists. Since Cambodia announced the reopening of លោកតុបសុភ័ក្របាននិយាយថាកម្ពុជារំពឹងថានឹងទទួលបានភ្ញៀវទេសចរចិនចំនួន60ម៉ឺននាក់នៅឆ្នាំនេះលោកបានអំពាវនាវឲ្យមានភ្ញៀវទេសចរចិនបន្ថែមទៀតដោយសារវត្តមានរបស់ភ្ញៀវទេសចរចិនបានចូលរួមចំណែកយ៉ាងសំខាន់ដល់កំណើនសេដ្ឋកិច្ចនិងទេសចររបស់កម្ពុជានិងកាត់បន្ថយភាពក្រីក្រលោកតុបសុភ័ក្របាននិយាយថាកម្ពុជាទទួលបានភ្ញៀវទេសចរចិនចំនួនជាង36ម៉ឺននាក់នៅក្នុងអំឡុងខែមករាដល់ខែសីហាឆ្នាំនេះពោលគឺកើនឡើង611រយលោកបន្តថាចំនួននេះមាន10កដកសញ្ញា 4% នៃការមកដល់របស់ភ្ញៀវទេសចរអន្តរជាតិចំនួន 3.5 លាននាក់នៅក្នុងរយៈពេល8ខែដំបូងនៃឆ្នាំនេះយោងតាមសព្ទមានស៊ីនហួរលោកតុបសុភ័ក្របាននិយាយថា Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបយោងតាមសព្ទមានស៊ីនហួរលោកតុបសុភ័ក្របាននិយាយថាយើងចង់បានភ្ញៀវទេសចរកាន់តែច្រើនដោយសារតែពួកគេបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងទេសចររបស់យើងក៏ដូចជាការកាត់បន្ថយភាពក្រីក្រផងដែរលោកបានព្យាករថាប្រទេសកម្ពុជានឹងទទួលបានភ្ញៀវទេសចរចិនចំនួន60ម៉ឺននាក់នៅឆ្នាំនេះដោយលោកមានជំនឿយ៉ាងមុតមាំថាទំនាក់ទំនងជិតស្និទ្ធនិងការបង្កើនការហោះហើរត្រង់រវាងប្រទេសទាំងពីរនឹងជំរុញឲ្យភ្ញៀវទេសចរចិនកាន់តែច្រើនមកលេងកម្សាន្តនៅកម្ពុជាក្នុងឆ្នាំខាងមុខលោកតុបសុភ័ក្របាននិយាយទៀតថាប្រទេសចិនគឺជាប្រភពទេសចរអន្តរជាតិដ៏ធំបំផុតរបស់កម្ពុជានៅក្នុងសម័យមុនជំងឺ COVID-19 ហើយកម្ពុជាបានទទួលភ្ញៀវទេសចរចិនប្រមាណ 2.36 លាននាក់នៅក្នុងឆ្នាំ2019ដែលស្មើនឹង 35 កដកសញ្ញា 7% នៃចំនួនភ្ញៀវទេសចរអន្តរជាតិសរុបនិងរកចំណូលបានប្រមាណ 1.8 ពាន់លានដុល្លារសហរដ្ឋអាមេរិកសូមបញ្ជាក់ថាភ្ញៀវទេសចរដែលមកកម្ពុជាអាចរីករាយនឹងទេសចរវប្បធម៌និងអេកូឡូស៊ីជាច្រើនក្នុងប្រទេសកម្ពុជាដូចជាព្រះបរមរាជវាំងនិងសារមន្ទីរជាតិក្នុងរាជធានីភ្នំពេញប្រាសាទអង្គរវត្តនៅភាគពាយ័ព្យនៃខេត្តសៀមរាបប្រាសាទសំបូរព្រៃគុកនៅខេត្តកំពង់ធំប្រាសាទព្រះវិហារនិងប្រាសាទកោះកេរនៃខេត្តព្រះវិហារនិងឆ្នេរសមុទ្រដ៏ស្រស់ស្អាតនៅភាគនិរតីនៃខេត្តព្រះសីហនុរួមទាំងកន្លែងកំសាន្តជាច្រើនទៀតផងដែរ